Bismillahirrahmanirrahim. Assalamualaikum warahmatullahi wabarakatuh. Ai dom luk chumtieu luk lo srei praimat tusanikchun teang khnong ning krau prateh. Nou khnong okas da bovo nei kra porop thngai riya Eid al-Fitri chnam ni, khnyom ning sakkarai nei mochamnul poadamien muslim Kampuchea som chou ruom op o sato ning som krup chun po oy ai dom luk lo srei praimat tusanikchun teang os som prateh tae ning rahmat barakat selamat.នាថ្ងៃដ៏បវរនេះហើយក៏សូមគោរពបួងសួងដល់អល់ឡោះជាម្ចាស់សូមឲ្យអាដាមលោកលោកស្រីប្រិមិត្តទាំងអស់ជួបនឹងខែរ៉ាម៉ាដនខាងមុខទៀតហើយក៏សូមអភ័យទោសចំពោះកំហុសឆ្គងដោយអចេតនាដែលកើតមានឡើងនៅក្នុងការផ្សាយនៃមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាផងដែរមិនភ្លេចតែសូមអរគុណចំពោះការនិយមគាំទ្រតាមបាននៃការផ្សាយពីមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជារបស់អាយដាមលោកលោកស្រីនិងប្រិមិត្តទាំងអស់អ៊ីតមូបារ៉ាក់វ៉ាសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ